្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រកាសថ្កោលទោសការសម្លាប់រង្គាលនៅមីយ៉ាន់ម៉ាពីសំណាក់របបសឹកហ្វីលីពីនតែងវាចម្បាំងពីគ្រឿងពីកូរ៉េខាងត្បូងគណៈប្រជុំមុខជាមួយទីក្រុងប៉េកាំងនៅសមុទ្រចិនខាងត្បូងរដ្ឋាភិបាលក្រុងប៉េកាំងប្រមានចាត់វិធានការទ្រង់ទ្រាយធំបើក្រុងតៃប៉េបង្កហេតុរឿងទាមទារឯករាជ្យរដ្ឋាភិបាលក្រុងគូឡាឡាំពួរទម្លាក់លុយជាង335លានដុល្លារជួយសង្គ្រោះពលរដ្ឋដោយសារទឹកជំនន់ថៃនឹងលក់មូលបត្របំណុលសន្សំ893លានដុល្លារដើម្បីស្ដារសេដ្ឋកិច្ចដែលជាប់គាំងព្រោះ COVID-19អ្នកគ្រប់នឹងជំរាបសួរប្រិមត្តទរទស្សនិកជនដែលកំពុងតែទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះដែលកម្មវិធីរបស់យើងគឺមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះផងដែរប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំម៉ាលីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយកម្មវិធីរបស់យើងគឺតែងតែលើកយកនៅរឿងរ៉ាវជុំវិញសកលលោកមកជម្រាបជូនអស់លោកអ្នកពាក់ព័ន្ធជាមួយនឹងរឿងនយោបាយសេដ្ឋកិច្ចក៏ដូចជាវិបត្តិនៃជំងឺ COVID-19 ផងដែរជាក់ស្ដែងដូចយើងដឹងហើយថានៅប្រទេសមីយ៉ាន់ម៉ាគឺជាប្រទេសមួយដែលកំពុងតែជួបនៅវិបត្តិនយោបាយកាន់តែធ្ងន់ធ្ងរឡើងដែលប្រៀបដូចជាជំងឺមហារីកដំណាក់កាលចុងក្រោយនៅក្នុងរបបថ្មីក្នុងវិបត្តិនេះគឺឈានដល់ការសម្លាប់មនុស្សកាន់តែប្រៃផ្សៃដោយការដុតកំទេចនៅឡានចាដែលករណីនោះគឺសម្លាប់មនុស្សរហូតដល់ជាង30នាក់ឯណោះរឿងដំបូងនៅក្នុងកម្មវិធីរបស់យើងយប់នេះផងដែរគឺផ្ដោតលើប្រតិកម្មរបស់ស្ថាប័នសន្តិសុខជាន់ខ្ពស់របស់ពិភពលោកដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រកាសថ្កោលទោសការសម្លាប់រង្គាលនៅមីយ៉ាន់ម៉ាពីសំណាក់របបសឹកជុំវិញរឿងរ៉ាវនេះផងដែរសូមស្ដាប់ការរាយការណ៍ពីលោកមេងហុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានថ្កោលទោសការសម្លាប់រង្គាលកាលពីសប្តាហ៍មុននៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលមានមនុស្សជាង30នាក់រួមទាំងបុគ្គលិកអង្គការជួយសង្គ្រោះកុមារ2នាក់ផងដែរការសម្លាប់នេះបានកើតឡើងនៅចំថ្ងៃបុណ្យណូអែលក្នុងរដ្ឋកាយាភិកាំងកើតជាកន្លែងដែលពួកបះបោដែលគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យបាននឹងកំពុងប្រយុទ្ធជាមួយយោធានៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីល្ងាចថ្ងៃពុធទី29ខែធ្នូសមាជិកក្រុមប្រឹក្សាសន្តិសុខបានសង្កត់ធ្ងន់លើតម្រូវការដើម្បីធានាឲ្យបាននូវការទទួលខុសត្រូវចំពោះទង្វើនេះពួកគេក៏បានអំពាវនាវផងដែរសម្រាប់ការបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សាទាំងអស់នឹងបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការគោរពសិទ្ធិមនុស្សនិងការធានាសុវត្ថិភាពរបស់ជនស៊ីវិលសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាយ៉ាងហោចណាស់មានមនុស្ស35នាក់រួមទាំងកុមារ4នាក់និងបុគ្គលិក2នាក់នៃអង្គការសប្បុរសធម៌ Save the Children ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនេះទន្ទឹមនឹងនេះក្រុមប្រឹក្សាសន្តិសុខក៏បានសង្កត់ធ្ងន់លើតម្រូវការមនុស្សធម៌ប្រកបដោយសុវត្ថិភាពនិងគ្មានការរារាំងដល់មនុស្សទាំងអស់ដែលត្រូវការជំនួយនិងសម្រាប់ការការពារពេញលេញសុវត្ថិភាពនិងសន្តិសុខនៃបុគ្គលិកមនុស្សធម៌និងពេទ្យក្រុមអ្នកប្រយុទ្ធប្រឆាំងរដ្ឋាភិបាលបានអះអាងថាពួកគេបានរកឃើញសាកសពជាង30នាក់ដែលត្រូវបានដុតរួមទាំងស្ត្រីនិងកុមារនៅលើផ្លូវ Highway ក្នុងរដ្ឋខាយាបន្ទាប់ពីការវាយប្រហារបុគ្គលិកអង្គការ Save the Children 2នាក់បានបាត់ខ្លួនហើយក្រុមសិទ្ធិមនុស្សបានបញ្ជាក់កាលពីថ្ងៃអង្គារទី28ខែធ្នូថាពួកគេស្ថិតក្នុងចំណោមអ្នកដែលត្រូវបានសម្លាប់គូបញ្ជាក់ថាមីយ៉ាន់ម៉ាបានស្ថិតនៅក្នុងភាពចលាចលចាប់តាំងពីរដ្ឋប្រហារខែកុម្ភៈដែលមានមនុស្សជាង 1,300 នាក់ត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបដោយកម្លាំងសន្តិសុខនេះបយងតាមក្រុមឃ្លាំមើលនៅក្នុងតំបន់បន្ទាប់ពីការវាយប្រហារទីក្រុង Washington បានអំពាវនាវសារជាថ្មីឲ្យមានការដាក់ទណ្ឌកម្មអាវុធលើរបបយោធាមីយ៉ាន់ម៉ាទស្សនវិជ្ជាជាទីមេត្រីងាកចេញពីបញ្ហានយោបាយនៅតំបន់អាស៊ានយើងហើយយើងបន្តទៅតាមដាននៅរឿងរ៉ាវយោធាតំបន់វិញម្ដងពលគឺហ្វីលីពីនទិញនាវាចម្បាំងពីគ្រឿងពីកូរ៉េខាងត្បូងខណៈប្រជុំមុខជាមួយនឹងប៉េកាំងនៅសមុទ្រចិនខាងត្បូងរដ្ឋមន្ត្រីការពារជាតិលោកដេលហ្វីនឡូរ៉ែនសាណាបាននិយាយថាហ្វីលីពីនបានបញ្ជាទិញនាវាចម្បាំងថ្មីពីគ្រឿងពីក្រុមហ៊ុនហ៊ីយ៉ាន់ដៃរបស់កូរ៉េខាងត្បូងរដ្ឋមន្ត្រីការពារជាតិបានអះអាងថាការទិញនេះគឺដើម្បីធ្វើទំនើបកម្មកងទ័ពជើងទឹករបស់ទីក្រុងម៉ានីលខណៈខ្លួនកំពុងប្រឈមមុខនឹងចំនួនជាមួយទីក្រុងប៉េកាំងនៅសមុទ្រចិនខាងត្បូងកម្រិតកងទ័ពជើងទឹកហ្វីលីពីនបានធ្លាក់ចុះក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះទោះបីជាមាននាវាសហរដ្ឋអាមេរិកសល់ពីសង្គ្រាមលោកលើកទី2ក៏ដោយក៏រហូតដល់មេដឹកនាំហ្វីលីពីនលោកប៊ីនិកណូអាគីណូបានចាប់ផ្ដើមកម្មវិធីទំនើបកម្មតិចតួចកាលពីឆ្នាំ2010
កិច្ចសន្យាតម្លៃ 28,000 លានប៉េរ៉ូឬស្មើនឹង556លានដុល្លារអាមេរិកជាមួយកូរ៉េខាងត្បូងក្នុងគោលបំណងកសាងនាវាដែលនឹងរួចរាល់ជាស្ថាពរ5ឆ្នាំបន្ទាប់ពីក្រុមហ៊ុនឈ្នះការដេញថ្លៃកងទ័ពជើងទឹកហ្វីលីពីនគូបញ្ជាក់ថានាវា Covertes និង Frigates គឺជានាវាចម្បាំងធុនតូចនិងលឿនដែលភាគច្រើនប្រើដើម្បីការពារនាវាផ្សេងទៀតពីការវាយប្រហារគម្រោងការនៃការបញ្ជាទិញនាវាប្រឆាំងនាវាប្រឆាំងនាវាមួយទឹកនិងនាវាប្រឆាំងយន្តហោះនេះនឹងផ្ដល់នាវាដ៏ទំនើបដល់កិច្ចការពារដែលកងទ័ពជើងទឹកត្រូវការបើតាមលោក Delphine Lorenzana បាននិយាយក្នុងកម្មវិធីចុះហត្ថលេខានាទីក្រុងម៉ានីលនៅថ្ងៃទី28ខែធ្នូជាពិសេសលោកបានបន្ថែមថាកិច្ចព្រមព្រៀងនេះនឹងធានាបាននូវសមញ្ញភាពនិងអន្តរប្រតិបត្តិការជាមួយសភាវុធដែលមានស្រាប់របស់យើងហើយក៏មានភាពងាយស្រួលនៃការថែទាំនិងការជួសជុលផងដែរលើពីនេះក្រុងម៉ានីលបានទិញនាវាឆ្មាំឆ្នេរសមុទ្រអាមេរិកមួយទឹកចំនួន2គ្រឿងនិងនាវាសម្រាប់ចុះចតយន្តហោះចំនួន3គ្រឿងពីប្រទេសអូស្ត្រាលីហើយក៏មាននាវាល្បាតឆ្មាំសមុទ្រពីប្រទេសជប៉ុននិងកិច្ចខិតខំប្រឹងប្រែងដើម្បីពង្រឹងវត្តមានរបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងដែលជាកន្លែងហ្វីលីពីនប្រឈមនឹងចំនួនជាមួយទីក្រុងប៉េកាំងរដ្ឋាភិបាលទីក្រុងប៉េកាំងបានទាមទារដែនសមុទ្រស្ទើរតែទាំងស្រុងដែលផ្ទៃសមុទ្រនេះជាផ្លូវទឹកនាវាឆ្លងកាត់រាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំការទាមទារនេះប្រជែងនឹងប្រទេសអាស៊ានរួមមានប្រទេសប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីនតៃវ៉ាន់និងវៀតណាមសូមរំលឹកថាទីក្រុងប៉េកាំងបានប្រងើយកន្តើយនឹងសេចក្តីសម្រេចឆ្នាំ2016ដោយតុលាការទីក្រុងឡាអេថាទាមទារជាប្រវត្តិសាស្ត្ររបស់ចិនគឺគ្មានមូលដ្ឋានផ្លូវច្បាប់ឡើយស្ថិតនៅក្នុងប្រទេសចិនដដែលប៉ុន្តែយើងបន្ថែមតួអង្គនៅកោះតៃវ៉ាន់មួយទៀតរឿងបន្ទាប់នៅក្នុងកម្មវិធីរបស់យើងគឺរដ្ឋាភិបាលក្រុងប៉េកាំងប្រមានចាត់វិធានការទ្រង់ទ្រាយធំបើក្រុងតៃប៉េបង្កហេតុរឿងទាមទារឯករាជ្យរដ្ឋាភិបាលចិននឹងចាត់វិធានការទ្រង់ទ្រាយធំប្រសិនបើតៃវ៉ាន់ធ្វើចលនាឆ្ពោះទៅរកឯករាជ្យមន្ត្រីក្រុងប៉េកាំងបានប្រមាននៅថ្ងៃពុធទី29ខែធ្នូឆ្នាំ2021ដោយអះអាងថាការបង្កហេតុរបស់តៃវ៉ាន់និងការជ្រៀតជ្រែកពីសំណាក់បរទេសអាចកាន់តែខ្លាំងនៅឆ្នាំក្រោយក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះចិនបានបង្កើនសម្ពាធផ្នែកយោធានិងការទូតដើម្បីអះអាងការទាមទារអធិបតេយ្យភាពរបស់ខ្លួនដោយជំរុញឲ្យមានកំហឹងនៅក្រុងតៃប៉េនិងការប្រួយបារម្ភនៅទីក្រុងវ៉ាស៊ីនតោនប្រទេសចិនមានឆន្ទៈព្យាយាមអស់ពីសមត្ថភាពដើម្បីស្វែងរកការបង្រួបបង្រួមដោយសន្តិវិធីជាមួយនឹងតៃវ៉ាន់ប៉ុន្តែនឹងធ្វើសកម្មភាពប្រសិនបើតៃវ៉ាន់ឆ្លងកាត់ខ្សែបន្ទាត់ក្រហមស្ដីពីឯករាជ្យភាពលោកម៉ាស៊ីហ្គងអ្នកនាំពាក្យការិយាល័យកិច្ចការតៃវ៉ាន់បានប្រាប់សន្និសីទសារព័ត៌មានខ្លីមួយនេះតាមរយទ័រលោកម៉ាបាននិយាយថាប្រសិនបើកងកម្លាំងបំបីខ្លួននៅតៃវ៉ាន់ការបង្កក្នុងការស្វែងរកហេតុឯករាជ្យភាពបញ្ចេញកម្លាំងឬសំបីតែបំពេញបន្ទាត់ក្រហមណាមួយយើងនឹងត្រូវតែចាត់វិធានការយ៉ាងខ្លាំងគួរបញ្ជាក់ផងដែរថាតៃវ៉ាន់បានក្លាយទៅជាកត្តាដ៏សំខាន់មួយក្នុងទំនាក់ទំនងដ៏តានតឹងរវាងតៃវ៉ាន់និងសហរដ្ឋអាមេរិកដែលជាអ្នកគាំទ្រអន្តរជាតិនិងគត់ផ្គង់អាវុធដ៏សំខាន់បំផុតរបស់កោះនេះបើទោះបីជាមិនមានទំនាក់ទំនងការទូតផ្លូវការក៏ដោយស្របពេលដែលប្រទេសចិនតែងតែពណ៌នាកោះនេះថាបញ្ហារសើបបំផុតក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកទន្ទឹមនឹងនេះលោកម៉ាបានបន្ថែមថាការបង្កហេតុដោយកងកម្លាំងគមត្រឯករាជ្យនិងការអន្តរាគមន៍ពីខាងក្រៅអាចនឹងកើនឡើងកាន់តែច្បាស់និងកាន់តែខ្លាំងនៅក្នុងប៉ុន្មានខែខាងមុខនេះនៅឆ្នាំក្រោយស្ថានភាពច្រកសមុទ្រតៃវ៉ាន់នឹងកាន់តែស្មុគស្មាញនិងធ្ងន់ធ្ងរទីក្រុងប៉េកាំងបានបញ្ជូនបេសកកម្មតាមអាកាសម្ដងហើយម្ដងទៀតនៅច្រកសមុទ្រតៃវ៉ាន់ក្នុងរយៈពេលប្រមាណខែថ្មីៗនេះដើម្បីដាក់សម្ពាធលើកោះតៃវ៉ាន់ខណៈដែលតៃវ៉ាន់បានអះអាងថាពួកគេនឹងមិនចោះចាញ់នឹងការគម្រាមកំហែងនោះឡើយទស្សនវិជ្ជាជាទីមេត្រីចាក់ចេញពីភូមិសាស្ត្រនយោបាយដែលដណ្ដើមអំណាចគ្នាយើងងាកមកមើលបញ្ហានៃជំងឺកូវីដ -19 វិញម្ដងគឺដោយប្រទេសថៃមានអូមីក្រុង739ករណីក្នុងនោះ 34% ឆ្លងក្នុងសហគមន៍ខណៈវៀតណាមរកឃើញករណីដំបូងជុំវិញរឿងរ៉ាវនេះសូមស្ដាប់ការរាយការណ៍ពីកញ្ញាកូកូអញ្ញាធិសុខាភិបាលថៃបានបញ្ជាក់នៅថ្ងៃពុធទី29ខែធ្នូថាឥឡូវនេះប្រទេសថៃមានករណីជំងឺ COVID-19 បម្លែងថ្មីអូមីក្រុង730ករណីហើយ
នៅក្នុងនោះ 34% គឺជាករណីឆ្លងក្នុងសហគមន៍ដល់ឡៃប្រទេសវៀតណាមកាលពីម្សិលមិញបានរកឃើញករណីឆ្លងអូមីក្រុងទី1របស់ខ្លួនបើយោងតាមកាសែតរបស់ថៃ Bangkok Post មន្ត្រីជាន់ខ្ពស់សុខាភិបាលថៃបានលើកឡើងថាករណីអូមីក្រុងនាំចូលពីបរទេសមានចំនួនសរុប488ករណីហើយចំនួន251ករណីទៀតជាករណីឆ្លងក្នុងសហគមន៍ករណីឆ្លងអូមីក្រុងបន្តហក់ឡើងខ្ពស់តែការពាក់ម៉ាស់ការរក្សាគម្លាតសុវត្ថិភាពសង្គមការលាងដៃនៅតែបន្តមានប្រសិទ្ធភាពនៅក្នុងការបង្ការករណីឆ្លងជំងឺ COVID-19 គ្រប់ទម្រង់ដោយឡែកបើតាមក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃទី28ខែធ្នូករណីឆ្លងអូមីក្រុងដំបូងត្រូវបានរកឃើញនៅក្នុងប្រទេសវៀតណាមអ្នកជំងឺគឺជាបរិសុទ្ធដែលមកដល់ទីក្រុងហាណូយពីចក្រភពអង់គ្លេសអ្នកជំងឺត្រូវបានដាក់ឲ្យចាត់តាំងលិខិតភ្លាមៗក្រោយលោកបានចុះជន់ដីនៅប្រទេសវៀតណាមហើយលោកពុំមានការប៉ះពាល់ជាមួយនឹងសាធារណជនណាម្នាក់នោះឡើយសូមបញ្ជាក់ផងដែរថាគិតត្រឹមថ្ងៃទី29ខែធ្នូឆ្នាំ2021ប្រទេសថៃបានរាយការណ៍ករណីឆ្លងសរុបទូទាំងប្រទេសចំនួន 2,210,000 ករណីខណៈដែលអ្នកស្លាប់មានចំនួន 26,630 នាក់ចំណែកប្រទេសវៀតណាមរាយការណ៍ករណីឆ្លងសរុបមានចំនួនជាង 1,680,000 ករណីខណៈដែលអ្នកស្លាប់ចំនួន 31,632 នាក់នៅឡាជ្រុងកូវីដ-19ដដែលហើយស្ថិតនៅក្នុងប្រទេសថៃដដែលទៀតនោះក្រសួងជំនាញរដ្ឋអាស៊ីអាគ្នេយ៍មួយនេះប្រមានពីការផ្ទុះរាលដាលកូវីដ-19ទ្រង់ទ្រាយធំក្រោយឆ្លងឆ្នាំសកលឆ្នាំនេះក្រសួងជំនាញថៃប្រមានពីការផ្ទុះរាលដាលកូវីដ-19ទ្រង់ទ្រាយធំក្រោយឆ្លងឆ្នាំសកលឆ្នាំនេះអញ្ញាធិបតីសុខាភិបាលថៃបានប្រមាននៅថ្ងៃពុធទី29ខែធ្នូនេះថាប្រជាជនគួរតែត្រៀមខ្លួនសម្រាប់ការកើនឡើងនៃករណីឆ្លងកូវីដ-19 បន្ទាប់ពីប្រទេសថៃចាត់ចូលជាប្រទេសមួយដែលមានករណីអូមីក្រុងហើយក៏ជាឧបទ្ទវហេតុដែលបណ្ដាលឲ្យមានការរីករាលដាលខ្លាំងក្នុងសហគមន៍ការឆ្លងជាចង្កោមនៃមេរោគអូមីក្រុងត្រូវបានកំណត់អត្តសញ្ញាណបាននៅក្នុងខេត្តកាឡាស៊ីនភាគឦសានប្រទេសថៃនៅថ្ងៃបុណ្យណូអែលហើយពាក់ព័ន្ធជាមួយគូស្នេហ៍ដែលធ្វើដំណើរមកពីប្រទេសបែលហ្សិកហើយបានទៅលេងបារការប្រគំតន្ត្រីនិងផ្សារនៅក្នុងខេត្តនោះមន្ត្រីសុខាភិបាលជាន់ខ្ពស់ថៃលោកអូប៉ាកានកវិនពងបាននិយាយថាចង្កោមនៃការឆ្លងនេះបានរៀលដាលដល់ខេត្តចំនួន11ហើយដោយសង្កេតឃើញថាភាគច្រើនឆ្លងនៅកន្លែងដែលគ្មានខ្យល់ចេញចូលលោកបន្តថាអំឡុងពេលចូលឆ្នាំសកលប្រសិនបើអ្នកទៅកន្លែងណាមួយដែលមើលទៅមិនទំនងសុវត្ថិភាពសូមកុំចូលមកទល់ពេលនេះប្រទេសថៃបានរាយការណ៍ថាមានករណីអូមីក្រុងចំនួន740ករណីដែលក្នុងនោះ251ករណីពាក់ព័ន្ធជាមួយជនបរទេសបន្ទាប់ពីមានការឆ្លងខ្ពស់បំផុតក្នុងខែសីហាឈានដល់20,000នាក់ក្នុងមួយថ្ងៃសប្តាហ៍នេះករណីឆ្លងធ្លាក់មកត្រឹម2,500នាក់តែប៉ុណ្ណោះជាមួយគ្នានេះក្រសួងសុខាភិបាលបានបង្ហាញតួលេខថាអាចនឹងកើនឡើងជាង30,000នាក់ហើយនឹងមានអ្នកស្លាប់លើសពី160នាក់ប្រចាំថ្ងៃបន្ថែមពីនេះក្រសួងនឹងចាត់វិធានការចាក់វ៉ាក់សាំងការធ្វើតេស្តព្រមទាំងការរក្សាគម្លាតឲ្យបានលឿនជាងមុនក្នុងរយៈពេល2សប្តាហ៍ដំបូងនៃខែមករាឆ្នាំ2022បុគ្គលិករដ្ឋត្រូវបានណែនាំឲ្យធ្វើការពីផ្ទះហើយលោកជំរុញឲ្យវិស័យឯកជនអនុវត្តតាមផងដែរនេះបើតាមអ្នកណែនាំពាក្យរបស់ក្រុមការងារប្រឆាំងមេរោគឆ្លងថៃលោកតាវីនស៊ីនវិស្ណុយោធិនបាននិយាយប្រាប់សារព័ត៌មានដាច់ដោយឡែកមួយបន្ទាប់ពីបានរកឃើញការឆ្លងមេរោគអូមីក្រុងលើកដំបូងកាលពីសប្តាហ៍មុនអាជ្ញាធរថៃបានបន្តដាក់លក្ខខណ្ឌចាត់តាលេសាសម្រាប់ជនបរទេសដែលមកដល់ប្រទេសថៃហើយផ្អាកកម្មវិធីតេស្តហើយចូលឬ Test and Go ដែលអនុញ្ញាតឲ្យអ្នកដំណើរដែលបានចាក់វ៉ាក់សាំងរួចពីវិធានការចាត់តាលេសាទស្សនិកជនជាទីមេត្រីមិនទាន់ចេញទៅណាឆ្ងាយពីតំបន់អាស៊ានយើងនាងខ្ញុំសូមលើកយកនៅព័ត៌មានពាក់ព័ន្ធនឹងប្រទេសម៉ាឡេស៊ីដែលរដ្ឋាភិបាលក្រុងកូឡាឡាំពួរទម្លាក់លុយជាង335លានដុល្លារជួយពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអ៊ីស្ម៉ែលសាប៊រីយ៉ាកុបបាននិយាយកាលពីថ្ងៃពុធទី29ខែធ្នូថាប្រទេសម៉ាឡេស៊ីនឹងផ្តល់ជំនួយជាសាច់ប្រាក់ចំនួន1400លានរីងគីតឬស្មើនឹង334លាន93ម៉ឺនដុល្លារនឹងទម្រង់ផ្សេងទៀតនៃការសង្គ្រោះសម្រាប់អ្នកដែលត្រូវបានបំផ្លិចបំផ្លាញដោយទឹកជំនន់ដ៏ធ្ងន់ធ្ងរនៅក្នុងខែនេះចាប់តាំងពីថ្ងៃទី17ខែធ្នូមនុស្ស77,000នាក់ត្រូវបានជម្លៀសចេញខណៈដែលយ៉ាងហោចណាស់48នាក់ត្រូវបានស្លាប់បន្ទាប់ពីមានភ្លៀងធ្លាក់យ៉ាងខ្លាំងបានបណ្ដាលឲ្យមានទឹកជំនន់ធ្ងន់ធ្ងរនៅក្នុងរដ្ឋចំនួន8របស់ប្រទេសម៉ាឡេស៊ីលោកអ៊ីស្ម៉ែលសាប៊រីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាវិធានការផ្តល់ជំនួយរបស់រដ្ឋាភិបាលនឹងរួមបញ្ចូលជំនួយជាសាច់ប្រាក់ដោយផ្ទាល់សម្រាប់យ៉ាងហោចណាស់30,000គ្រួសារដែលរងផលប៉ះពាល់ស្លាប់ការសង្គ្រោះនិងការជួសជុលយានយន្ត
កញ្ចប់ជំនួយនេះក៏នឹងរួមបញ្ចូលផងដែរនៅមូលនិធិសម្រាប់ការសម្អាតនិងការកសាងឡើងវិញក្រោយទឹកជំនន់ជាពិសេសក្នុងរដ្ឋដែលរងគ្រោះខ្លាំងបំផុតគឺរដ្ឋសេឡង់កូនិងរដ្ឋប៉ាហាំងម៉ាឡេស៊ីជាធម្មតាមានទឹកជំនន់នៅឆ្នេរសមុទ្រភាគខាងកើតរបស់ខ្លួនដែលប៉ះពាល់នឹងខ្យល់មូសុងអេសាននៅចន្លោះខែតុលាដល់ខែមីនាប៉ុន្តែអាជ្ញាធរហាក់មានការឆ្លើយតបយឺតចំពោះទឹកជំនន់នៅក្នុងតំបន់ទីក្រុងដែលមានប្រជាជនច្រើននៅតំបន់ភាគខាងលិចនិងកណ្ដាលក្នុងខែនេះដែលជំរុញឲ្យមានការរីកគុណចំពោះការឆ្លើយតបយឺតបែបនេះរបស់រដ្ឋាភិបាលទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃពុធទី29ខែធ្នូបានព្រមានអំពីទឹកជំនន់បន្ថែមទៀតនៅក្នុងប្រមាណថ្ងៃខាងមុខនេះដោយបានចេញការជូនដំណឹងអំពីភ្លៀងធ្លាក់ជាបន្តបន្ទាប់សម្រាប់រដ្ឋចំនួន5នៅភាគខាងកើតលោកមុំសេដ្ឋកិច្ចនៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយើងយប់នេះនាងខ្ញុំសូមលើកយកនៅរបាយការណ៍សេដ្ឋកិច្ចប្រទេសក្បែរខាងកម្ពុជាដោយ GDP វៀតណាមកើនឡើង 2.58% ក្នុងឆ្នាំ2021ក្រោយធ្លាក់ចុះ 2.91% ក្នុងឆ្នាំ2020ទិន្នន័យរបស់រដ្ឋាភិបាលដែលបានចេញផ្សាយនៅថ្ងៃពុធបានបង្ហាញថាប្រទេសវៀតណាមបានរាយការណ៍ទំហំផលិតផលក្នុងស្រុកសរុបរបស់ខ្លួនបានកើនឡើង 2.58% ក្នុងឆ្នាំ2021ធ្លាក់ចុះ 2.91% ក្នុងឆ្នាំ2020ការិយាល័យស្ថិតិទូទៅបានអះអាងថាប្រទេសវៀតណាមបានកត់ត្រាកំណើនផលិតផលក្នុងស្រុកសរុបចំនួន 5.22% នៅក្នុងត្រីមាសទី4ធៀបទៅនឹងឆ្នាំមុនហើយបានកើនឡើងវិញក្រោយធ្លាក់ចុះ 6.02% នៅក្នុងត្រីមាសទី3គូបញ្ជាក់ផងដែរថាធនាគារកណ្ដាលវៀតណាមបានបញ្ជាក់កាលពីថ្ងៃអង្គារទី29ខែធ្នូថាគោលនយោបាយរូបិយវត្ថុរបស់ប្រទេសវៀតណាមនៅក្នុងឆ្នាំ2022មានបំណងរក្សាអតិផរណាឲ្យស្ថិតនៅក្រោមការគ្រប់គ្រងខណៈដែលគោលនយោបាយនេះជួយដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់ប្រទេសនេះទោះបីជាអភិបាលរងហិរញ្ញវត្ថុម្នាក់បានព្រមានអំពីហានិភ័យនៃការកើនឡើងបន្ថែមទៀតនៃប្រាក់កម្ចីជាប់គាំងសេដ្ឋកិច្ចប្រទេសអាស៊ីអាគ្នេយ៍មួយនេះពឹងផ្អែកយ៉ាងខ្លាំងទៅលើការបង្កើនឥណទានជាលក្ខណៈប្រពៃណីបើទោះបីជាអាជ្ញាធរនិងកំពុងតែព្យាយាមកាត់បន្ថយការពឹងផ្អែកនេះក៏ដោយជាមួយគ្នានេះការផ្ដល់ប្រាក់កម្ចីរបស់ធនាគារសរុបនៅក្នុងប្រទេសវៀតណាមគិតត្រឹមថ្ងៃទី22ខែធ្នូនេះបានកើនឡើង 12.68% នៅបំណាច់ឆ្នាំ2020នេះបើយោងទៅតាមសេចក្តីថ្លែងការណ៍របស់ធនាគាររដ្ឋវៀតណាមទស្សនិកជនជាទីមេត្រីរឿងចុងក្រោយនៅក្នុងកម្មវិធីរបស់យើងយប់នេះគឺបន្តនិយាយពីមិត្តអាស៊ានមួយទៀតលើជ្រុងសេដ្ឋកិច្ចដដែលពលគឺប្រទេសថៃនិងលក់មូលបត្របំណុលសន្សំចំនួន893លានដុល្លារដើម្បីស្ដារសេដ្ឋកិច្ចដែលជាប់គាំងព្រោះ COVID-19ថៃនឹងលក់មូលបត្របំណុលសន្សំ893លានដុល្លារដើម្បីស្ដារសេដ្ឋកិច្ចដែលជាប់គាំងព្រោះ COVID-19ក្រសួងហិរញ្ញវត្ថុថៃបានលើកឡើងនៅថ្ងៃពុធទី29ខែធ្នូនេះថារដ្ឋាភិបាលថៃនឹងលក់មូលបត្របំណុលសន្សំចំនួន30,000លានបាតស្មើនឹង893លាន66ម៉ឺនដុល្លារសហរដ្ឋអាមេរិកដើម្បីផ្តល់ហិរញ្ញប្បទានគ្រប់គ្រងវិធានការការបន្ធូរបន្ថយភាពជាប់គាំងសេដ្ឋកិច្ចជាតិលោកស្រីប៉ាត្រាស៊ីមង្ឃុនវ៉ានីតប្រធានការិយាល័យគ្រប់គ្រងបំណុលសាធារណៈរបស់ក្រសួងហិរញ្ញវត្ថុបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយថាបានបំណុលដែលនឹងផ្តល់ជូនគឺចាប់ផ្តើមលក់នៅថ្ងៃទី17ដល់ថ្ងៃទី30ខែមករាដោយទូទាត់រៀងរាល់3ឆ្នាំម្ដងជាមួយនឹងអត្រាការប្រាក់កើនឡើងប្រចាំឆ្នាំជាមធ្យម 1.9% គូបញ្ជាក់ដែរថាធនាគារកណ្ដាលថៃបានធ្វើឲ្យប្រសើរឡើងបន្តិចនៅការព្យាករណ៍កំណើនសេដ្ឋកិច្ចឆ្នាំ2021អ្នកជំនាញមកពីធនាគារកណ្ដាលថៃក៏រំពឹងថាមេរោគអូមីក្រុងនេះនឹងប៉ះពាល់ដល់សេដ្ឋកិច្ចជាតិនៅដើមឆ្នាំ2022ខាងមុខនេះបន្ថែមពីនេះការរីករាលដាលនៃមេរោគ COVID-19 បំផ្លាញថ្មីអូមីក្រុងក្លាយជាចំណុចធ្ងន់ធ្ងរដែលទាញសេដ្ឋកិច្ចថៃឲ្យដើមក្បាលបន្ទាប់ពីបើកប្រទេសទទួលភ្ញៀវទេសចរឡើងវិញបានប្រមាណខែការអត្ថាធិប្បាយនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបន្តអនុវត្តលក្ខខណ្ឌតម្រូវឲ្យធ្វើចតាលេខចំពោះអ្នកដំណើរបរទេសហើយបានលុបចោលការលើកលែងដែលអនុលោមតាមគោលនយោបាយតែហើយចូលសូមអរគុណទៅដល់ទស្សនិកជនដែលបានចំណាយពេលវេលាតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះតាំងពីដើមរហូតដល់ចប់នាងខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់ការអត្ថាធិប្បាយមានជាកំហុសឆ្គងត្រង់កន្លែងណាសូមមេត្តាអធិស្ឋានគ្រប់ជូនពរឲ្យប្រិមិត្តរបស់យើងជួបតែសំណាងល្អនិងសុខភាពល្អខណៈពេលនេះវត្តមាននាងខ្ញុំម៉ាលីរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា